ព្រះវររាជមេដាជាតិខ្មែរសម្តេចម៉ែបានប្រោះបាទព្រះរាជទានចង្គៀងប្រើធម្មពលពន្លឺព្រះអាទិត្យចំនួន73ប្រអប់ដល់កាកបាទក្រហមកម្ពុជា សម្តេចព្រះមហាក្សត្រីរោត្តមមុនីនាថសីហនុព្រះវររាជមេដាជាតិខ្មែរបានសពរិយហារតីប្រោះព្រះរាជទានចង្គៀងប្រើធម្មពលពន្លឺព្រះអាទិត្យឬយើងហៅថាបន្ទះសូឡានិងអំពូលភ្លើងបាទចំនួន73ប្រអប់ដល់កាកបាទក្រហមកម្ពុជាសម្រាប់ប្រើប្រាស់ក្នុងសកម្មភាពមនុស្សធម៌ផ្សេងៗព្រះរាជអំណោយដល់ឧត្តមឧត្តមខាងលើនេះត្រូវបានអាយដាមគួយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រ នឹងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងយកមកប្រគល់ជូនកាកបាទក្រហមកម្ពុជាដែលអញ្ជើញទទួលដោយលោកជំទាវពុំច័ន្ទទីនេះអគ្គលេខាធិការកាកបាទក្រហមកម្ពុជានៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជានាថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022បាទបន្ទាប់ពីបានទទួលព្រះរាជអំណោយរួចមកលោកជំទាវពុំច័ន្ទទីនេះអគ្គលេខាធិការកាកបាទក្រហមកម្ពុជា បានប្រគល់ជូនអាយដាមគួយសុផលឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងនៅសារលិខិតរបស់សម្តេចកតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលទូលថ្វាយថ្លែងអំណរព្រះគុណដល់ជ្រាលជ្រៅបំផុតថ្វាយសម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរដែលមានខ្លឹមសារថាខ្ញុំម្ចាស់មានសេចក្តីសោមនស្សរីករាយក្រៃលែង ប្រកបដោយបរិយាកាសកក់ក្តៅបំផុតដែលបានទទួលព្រះរាជទានពីសម្រាប់ព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរនៅចង្គៀងប្រើធម្មពលពន្លឺព្រះអាទិត្យបន្ទះសូឡានិងអំពូលភ្លើងចំនួន72ប្រអប់ខ្ញុំម្ចាស់នឹងសហការីនិងប្រើប្រាស់ព្រះរាជទានដល់ឧត្តុង្គឧត្តមនេះទៅតាមព្រះរាជតម្រិះដល់ខ្ពង់ខ្ពស់ របស់សម្តេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងបុព្វហេតុសកម្មភាពមនុស្សធម៌កាកបាទក្រហមកម្ពុជា